កាលពីមុនចូលឆ្នាំខ្ញុំបានផុសវីដេអូមួយខ្ញុំបកកាសខ្ញុំ review ណាអត់មានតែគោលបំណងថតប្រាប់ថាអឺខ្ញុំលក់កាសហ្នឹងទេអត់មានទេគោលបំណងគឺបកឲ្យមើលហ្មងថាកាសហ្នឹងវាមិន review ហ្មងបកស្រមឲ្យមើលថ្មីណាស្រាប់តែបកឲ្យហើយផុសវីដេអូហ្នឹងទៅមានអ្នកមើលច្រើនហើយគេ chat មកទិញច្រើន chat ទិញច្រើនមែនប៉ុន្តែខ្ញុំមានកាសលក់ឲ្យទេសុំទោសមែនណាសុំទោសមែនតើមិនថាអត់ចង់លក់ឲ្យទេប៉ុន្តែវាអស់អាកាសមួយដែលខ្ញុំបកហ្នឹងក៏មានគេសុំទិញដែរហើយខ្ញុំលក់ឲ្យទៀតខ្ញុំអត់ទុកទេដំបូងខ្ញុំថា review កាសហ្នឹងគឺខ្ញុំទុកប្រើខ្លួនឯងតែនៅពេលដែលគាត់ chat មកទិញយើងអស់ធ្វើមិនគាត់ចង់បានហើយក៏ឲ្យមកទៅតែខ្ញុំលក់ឲ្យគាត់តែ6រៀលទេណានៅកាត់ថាខ្ញុំ unboxing របស់ថ្មីហើយអញ្ចឹងខ្ញុំលក់ឲ្យគាត់តែ6រៀលទេហើយខុសពីហ្នឹងបងបងដែលគាត់ chat មកទិញច្រើនតែខ្ញុំសុំទោសមែនទែនដោយសារតែអត់មានកាសទេណាអត់មានកាសពួកថ្ងៃនោះមុនបកហ្នឹងវាសល់កាសប្រហែលជាខ្ទង់ប្រហែលគ្រាប់ទេ4ដង5ដងខ្ញុំភ្លេចបាត់ហើយតែអស់បាត់ហើយថ្ងៃនៅសល់តែមួយទេណា original របស់ខ្លួនឯងទៅប្រើ original ហ្នឹងតម្លៃម៉ានអត់3រៀល។